ជើងខ្លាំងវ័យក្មេងគ្មានគូប្រៀបប្រចាំទម្ងន់60គីឡូក្រាមឡើងចត្រាដែលទៅក្រងខ្សែក្រវ៉ាត់ប្រាក់អធិរាជគុណខ្មែរ ISI ផាមថ្មីនេះនឹងឡើងអង្រួនសង្វៀនប្រដាល់មិត្តភាពអន្តរជាតិភេសជ្ជៈពើកម្លាំងគោជលរបស់ស្ថានីយទូរទស្សន៍ CBS ដោយត្រូវប៉ះអ្នកលេងខ្ពស់យត់កុសុនចរទ្វីឆៃជើងខ្លាំងបរិរាមរូបនេះធ្លាប់យកឈ្នះសូនប៊ុនធីនិងស្មើបន្ទុះច័ន្ទប៊ុនហឿនក្នុងការបង្ហាញខ្លួនលើទឹកដីកម្ពុជានាពេលកន្លងមកសង្វៀនប្រដាល់ CBS ធ្លាប់បានគូពលឡើងចត្រាឲ្យប៉ះយត់កុសុនជាច្រើនលើកប៉ុន្តែខកខានមិនបានប៉ះគ្នាដោយសារភាគីទាំងពីរមានធុរៈជាបន្តរៀងៗខ្លួនសម្រាប់ប្រភេទទម្ងន់60គីឡូក្រាមនេះឡើយចត្រាជាអ្នកប្រដាល់ដែលលេចធ្លោជាងគេកីឡាករថៃជាច្រើនដែលមកប្រកួតនៅកម្ពុជាតែងតែញញើតចំពោះស្នៀតប្រយុទ្ធដ៏កាយសាហាវរបស់សិស្សគុនក្លឹបកងពលតូឆាត់យោពិសេស911រូបនេះជាក់ស្ដែងពីប្រកួតចុងក្រោយពួកគេបានផ្ដួលអ្នកប្រដាល់ថៃយ៉ាងផុយស្រួយមិនឲ្យឆ្លងផុតទឹកទី3ឡើយដោយមានស្នៀតទាត់ល្អកណ្ដាប់ដៃច្បាស់ភាពរហ័សរហួនក្នុងការបម្លាស់ទីបូករួមនឹងអំណោយផលផ្នែកកាយសម្បទាបានធ្វើឲ្យម្ចាស់មេដាយសម្រិតSEA Gamesឆ្នាំ2017រូបនេះពិបាកស្វែងរកគូប្រកួតបំផុតមិនថាកីឡាករកម្ពុជាឬបរទេសគិតត្រឹមមួយឆ្នាំចុងក្រោយនេះមានតែស៊ុប៊ឺលេខគិតមកកៅតែម្នាក់គត់ដែលអាចបំបាក់ឡើយចត្រាបានចំពោះយត់កុសុនក៏មិនធម្មតាដែរម្ចាស់ជើងឯកភូមិភាគឦសានរបស់ថៃលបមានប្រវត្តិឈ្នះម៉ៃសុតពេលេបូរីរ៉ាំគេក៏ធ្លាប់បង្ហាញវត្តមានម្ដងម្កាលតាមបណ្ដាសង្វៀនស្ថានីយទូរទស្សន៍និងកម្មវិធីសំខាន់យត់កុសុនមានផ្លែជង្គង់ល្អអាចវាយគៀបបានគ្រប់កាលៈទេសៈតែចលនាមិនសូវលឿនដូចចត្រាទេម្យ៉ាងទៀតបើតាមប្រភពមួយដែលស្និទ្ធស្នាលនឹងកីឡាករថៃរូបនេះបានបង្ហើបថាយត់កុសុនចរទ្វីឆៃមិនធ្លាប់ឈ្នះឌីណាភូម្ដងណាឡើយក្នុងជំនួបជិត10ដងកន្លងមកក្រៅពីជំនុំមិត្តភាពដ៏ជោគជិតដិតអារម្មណ៍ខាងលើមុនក្លឹមខ្មៅមកពីក្លឹបមង្គលរាជសីត្រូវស្វាគមន៍ជើងខ្លាំងប្រេស៊ីល Adeton Fiesta ខណៈដែលអេលីសាន់សិស្សគុនក្លឹបឆ្មាសសែនសុកត្រូវសាកល្បងស្នៀតនឹងកីឡាករថៃកម្មវិធីនេះនឹងផ្សាយលើកញ្ចក់ទូរទស្សន៍ CNC ថ្ងៃសៅរ៍ទី29មិថុនាចាប់ពីម៉ោង 9 ល្ងាចតទៅ